សម្រាប់មនុស្សប្រុសស្រីណាកើតថ្ងៃទី 5 គឺជាមនុស្សដែលមានវោហារក្បោះក្បាយប៉ិនប្រសពដោះស្រាយបញ្ហាមិនសូវវាយរឹកមិនសូវប្រកាន់ខ្លួនក៏ប៉ុន្តែមានចិត្តឆាប់ត្អូញត្អែរចំពោះការហត់នឿយនិងមានការរអ៊ូរទាំច្រើនបន្តិច